ជូនពរឲ្យខ្ញុំកាន់តែខ្ពស់ជាងនឹងហើយមានលុយចាយច្រើនច្រើន កម្ពស់ប៉ុណ្ណឹងល្មមហ៎ចង់បានកម្ពស់ប៉ុន្មាន ម៉ែត្រ60 ម៉ែត្រ60ហ៎ ចា អើយបងមានវិធីមួយលំឡើងឲ្យពូឬមួយក៏ឲ្យប៉ាឲ្យម៉ាក់ចាប់ទាញជើងវែងលឿនណា អាម៉េចទេ ចិត្តថាធ្វើគេ ចាប់ពី12ធ្វើគេ អូនៅពេញ នៅពេញហ៎អត់ធ្វើអីណា ធ្វើការ ធ្វើគុណបងបានអត់ សួស្តីបងប្អូនអ្នកគ្នាបាទថ្ងៃនេះគឺខ្ញុំបដូរអារម្មណ៍តិចខ្ញុំអត់ទៅសភានៅសេះសមុទ្រទេបាទខ្ញុំមកសភាបងប្អូនដែលគាត់មកលេងនៅឆ្នេរសាច់ខេត្តកំពតយើងម្ដងមើលឲ្យផ្លាស់ប្ដូរអារម្មណ៍របស់យើងនៅសេះសមុទ្រចឹងណា Hello បងបងសុំថតវីដេអូលេងបានទេ បាទជួយទាំងពីរនាក់មកចង់សួរពីអារម្មណ៍ហ្នឹងអូខេចាបងប្អូនថ្ងៃនេះយើងបានជួបស្រីស្អាតម្នាក់ដែលគាត់មកលេងនៅឆ្នេរខេត្តកំពតរបស់យើងនៅមុខមន្ទីរពេទ្យអូខេសួស្តីបង សួស្តីបង ហៅអូនហ្មងណា អីក៏បាន អើយមកពីខាងណាដែរ ខ្ញុំអ្នកតកែវ អ្នកតកែវ ចា ជុំអ្នកតកែវពងល្បីហ៎គេថាអ្នកតកែវអើយអីគេគេហៅអីគេកាចមែនទេអេបកែផឹកធ្វើ អត់ទេធម្មតាគេទៅឯងហ្នឹង អូខេហើយមកខេត្តកំពតមានអារម្មណ៍យ៉ាងម៉េចឃើញបងប្អូនមកលេងច្រើន ដល់បាក់ស្ទះបន្តិច ស្ទះហ៎ ស្ទះ ធម្មតាបងប្អូនក៏មកលេងច្រើនអញ្ចឹងណាអូខេហើយឥឡូវមកខេត្តកំពតមកលេងណាមុនគេ បូកូ បូកូ ចា បូកូហើយទៅណាទៀត បូកូហើយមកនេះហ្មងនឹងមកសាមេឃភ្លៀងរហូតពេក អូមានទៅសេះសមុទ្រទេ ទៅហើយនឹង ទៅហើយ ចា អូខេហើយអាយុប៉ុន្មានដែរ ខ្ញុំ19 19ណា ចា អូខេនៅរៀនមែន នៅរៀនមក រៀនថ្នាក់ទីប៉ុន្ មក19នេះថ្នាក់ទីប៉ុន្មាន12មានពីហី កាត់12ហ៎ ចា អូចុះធ្វើវិញ ធ្វើគេ ចាប់ពី12ធ្វើគេ អូនៅពេញ នៅពេញហ៎អត់ធ្វើអីណា ធ្វើការ ចុះធ្វើប៉ុនបងបានអត់ អូខេនិយាយលេងហើយមិនដែរពេលមកដល់លេងខេត្តកំពតមានអារម្មណ៍ស្រស់ស្រាយធ្វើ ចាបង អូខេហើយចង់ប្រាប់ចង់សួរថាមកលេងខេត្តកំពតស្គាល់តំបន់ដើរលេងនៅណាខ្លះ អឺមកនេះទៅ អត់ទេ ទៅទៅកាហ្វេ ចង់ឲ្យរៀបរាប់ប្រាប់ឈ្មោះតំបន់ទេសចរខេត្តកំពត មានទឹកឈូទឹកធ្លាក់តាដា អូខេ2 បូកូ បូកូអើយឆ្លងបានច្រើនណា កាហ្វេគេច្រើនកាហ្វេវេហាកាហ្វេជ្លងភ្នំ អូទៅច្រើនណាស់អីទៀត អឺ Starbucks នេះចិននេះ អូជិះទៅបានប៉ុណ្ណឹងមែនទេ យិនប៉ុណ្ណឹងវាច្រើនទៅប៉ុណ្ណឹង អូបងប្អូនគាត់ចូលបានច្រើនកន្លែងដោយសារបងប្អូនខ្លះគាត់មកបានរយៈពេលខ្លីអញ្ចឹងគាត់ចូលបានតែមួយកន្លែងពីរកន្លែង តែពិតមកលើកហ្នឹងមកចូលបានតែពីរកន្លែង ពីរកន្លែង ចាដោយសារភ្លៀងពេក អូតែស្គាល់ច្រើនកន្លែងត្រូវ ចាធ្លាប់មក អូខេអញ្ចឹងពេលឥឡូវទៅវិញថ្ងៃហ្នឹងក៏រឿយក៏ស្អែកទៅវិញ ទៅថ្ងៃហ្នឹង ទៅថ្ងៃហ្នឹងណា ចា ហើយពិធីបុណ្យអុំទូកឯងមានអីជូនពរខ្លួនឯង ជូនពរឲ្យខ្ញុំកាន់តែខ្ពស់ជាងនឹងហើយមានលុយចាយច្រើនច្រើន កម្ពស់ប៉ុណ្ណឹងល្មមហ៎ចង់បានកម្ពស់ប៉ុន្មាន ម៉ែត្រ60 ម៉ែត្រ60ហ៎ ចា អើយបងមានវិធីមួយលំឡើងឲ្យពូឬមួយក៏ឲ្យប៉ាឲ្យម៉ាក់ចាប់ទាញជើងវែងលឿនណា អាម៉េចទេ អត់ទេអាហ្នឹងមែនទេ អញមកក្បាលបូមហ្នឹង តែអស់អាយុទាញហីអូខេអរគុណច្រើនណា ចា អរគុណច្រើនឲ្យសុភាពបាទបាយបាយ។